ជនជាតិប៉ាឡេស្ទីននៅក្នុងតំបន់កាហ្សាជាច្រើននាក់ចំនួន35នាក់ក្នុងនោះមានកុមារចំនួន10នាក់ត្រូវបានចាប់បានសម្រាប់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសពីសំណាក់យោធាអ៊ីស្រាអែលកិតចាប់តាំងពីថ្ងៃច័ន្ទដើមសប្តាហ៍មកនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី12ខែឧសភាឆ្នាំ2021យោធាអ៊ីស្រាអែលនៅព្រឹកប្រលឹមថ្ងៃពុធសប្តាហ៍នេះនៅតែបន្តបើកការវាយប្រហារតាមផ្លូវអាកាសលើតំបន់កាហ្សាខណៈក្រុមហាម៉ាសប៉ាឡេស្ទីនបានបញ្ចេញរបាយការណ៍ជាច្រើន ក្របចូលក្នុងទីក្រុងតែលអាវិលនិងទីក្រុងអប៊ីស៊ីបាដោយបណ្ដាលឲ្យជនជាតិអ៊ីស្រាអែល៣អ្នកបានស្លាប់កាវីប្រហារអ៊ីស្រាអែលដែលបានធ្វើឲ្យអាគីនៃតំបន់ទីប្រជុំជនមួយក្នុងតំបន់យ៉ាសាប៉ារលុំនិងអាគីជាច្រើនទៀតរងការបំផ្លិចបំលាញអ៊ីស្រាអែលអះអាងថាកាវីប្រហាររបស់ខ្លួនមានគោលដៅទៅលើក្រុមហាម៉ាស់ បអង្គថាអំពើហឹង្សារវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលបានផ្ទុះឡើងជាច្រើនថ្ងៃមកហើយនៅប៉រិវេណវិហារអល់អាកសាដោយភាគីអ៊ីស្រាអែលបានរៀបរៀងមិនអោយប្រជាជនប៉ាឡេស្ទីនចូលឆ្ល្វាយបង្គំក្នុងឬប៉រិវេណវិហារនេះឡើយប៉ុន្តែហេតុផលនៅពីក្រោយចំនួននេះមិនមែនត្រឹមតែការរៀបរៀងនេះនោះទេប៉ុលហេតុផលចម្បងនោះគឺកម្រងបណ្ដាញប្រជាជនប៉ាឡេស្ទីនច្រានក្រោសចេញពីផ្ទះរបស់ពួកគេក្នុងទីក្រុង জেরু សេ lem ខံតដើម្បីប្រកុលសិទ្ធិកាន់កាប់ឲ្យជន Kid Israel